ចា៎នេះខ្ញុំសូមគោរពអញ្ញាតជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពថ្ងៃនេះខ្ញុំនឹងលើកយកអត្ថបទអំពីក្មេងទំនើងចា៎អភិបាលស្រុកគាត់ចាត់ការយ៉ាងណាសូមពុកម៉ែបងប្អូនចូលទស្សនាស្នាប់ជាមួយនឹងខ្ញុំចា៎ក្មេងទំនើងមេសាងចា៎ចា៎នៅជួបជាមួយនឹងខ្ញុំនៅអត្ថបទបន្តចា៎ ចាមានចំណងជើងថាកុំចេះតាហ៊ានអ្នករីជើងខ្លាំងដែលល្បីកក្រើកពេញបណ្ដាញសង្គម Facebook និងចេញមុខសុំទោសជាសាធារណៈនៅមុខអភិបាលស្រុកអធិការស្រុកប្រជាជនក្នុងស្រុកនៅថ្ងៃទីចាថ្ងៃទីប្រមាណទៅដែលគាត់ធ្វើការសុំទោសជាសាធារណៈសូមពុកម៉ែបងប្អូនចូលអត្ថបទជាមួយនឹងនាងខ្ញុំ ចាដោយដែលប្រិយមិត្តជាច្រើនបានទទួលជ្រាបរួចមកហើយតកតងនឹងคลิปវីដេអូមួយអំពីសកម្មភាពដែលនារីម្នាក់បានវាយតបទៅលើក្មេងស្រីប៉ុន្មានអ្នកចាខណៈពួកគេកំពុងធ្វើដំណើរទៅកាន់ស្រុកកំណើតរបស់ខ្លួននៅស្រុកមេសាងខេត្តព្រៃវែងដោយគ្រាន់តែក្រឡេកមើលមកប៉ុណ្ណឹង តែចាដែលនេះជាសកម្មភាពមួយមិនសមរម្យទាល់តែសោះក្នុងនាមជាកូនខ្មែរដូចគ្នានោះយ៉ាងណាមិញក្រោយពីคลิปវីដេអូវាតបគ្នានេះបានមានការផ្ទុះកក្រើកពេញបណ្ដាញសង្គម Facebook រួចមកស្រាប់តែនារីរសៀលថ្ងៃម្សិលមិញចាសមត្ថកិច្ចក៏បានខាត់ខ្លួននារីជើងខ្លាំងខាងលើហើយថែមទាំងបានវាយខ្នោះទៀតផងដោយចាដែលធ្វើឲ្យមានការមិន ចាដែលធ្វើឲ្យមានការពេញចិត្តនឹងកោតសរសើរពីមហាជនជាច្រើនចំពោះចំណាត់ការមួយនេះចាបើយោងទៅតាមរយៈគេហទំព័រ Facebook Tech ចាសហគមន៍អតីតចាសិស្សវិទ្យាល័យមេសាងដែលកាលពីព្រឹកមិញនេះបានមានការបញ្ជាក់ឲ្យដឹងថាថ្ងៃអង្គារ4រោចខែបោះឆ្នាំកុល ចាឯកសារពុទ្ធសករាជ2563នៅថ្ងៃទី14ខែមករាឆ្នាំ2020ថ្ងៃស្អែកនេះក្នុងទិវាចាទិវាការសាធារណៈនៅមុខអភិបាលស្រុកនិងអធិការស្រុកប្រជាជនក្នុងស្រុកសមាជិកនិងឲ្យនារីជើងខ្លាំងធ្វើការសុំទោសនៅកំហុសរបស់ខ្លួនជាសាធារណៈចា យុវតីរូបនេះមានឈ្មោះធីចាន់រូចាស់ធីចាន់រីភេទស្រីអាយុ16 ឆ្នាំជាសិស្សរៀនថ្នាក់ទី10 នៅវិទ្យាល័យមេសាងនៅភូមិថ្មសខុំជីផុចស្រុកមេសាងបានវាយទៅចានឹងដៃចំនួន 2 ដៃទៅលើជនរងគ្រោះឈ្មោះកាកាជាសិស្សរៀនថ្នាក់ទី10 នៅវិទ្យាល័យអង្សរចា ចំពោះមូលហេតុដោយសារឌឺដងពាកសម្ដីនិងសម្លឹងមុខដាក់គ្នារហូតមកដល់ថ្ងៃទី13 ខែមករាឆ្នាំ 2020 វេលាម៉ោង1:30នាទីរសៀលសមាជិកកិច្ចក៏បានស្រាវជ្រាវខាត់ខ្លួនបានចានឹងហៅមកសាកសួរនិងបំពេញនីតិវិធីទៅតាមអធិការដ្ឋាននគរបាលស្រុកមេសាងខេត្តព្រៃវែងតែថ្ងៃទី 20ថ្ងៃទី20ចាថ្ងៃទី14ខែមករាឆ្នាំ2020នឹងមានការរៀបទិវាចាទិវាការសាធារណៈមួយនៅវិទ្យាល័យមេសាងដោយមានការអញ្ជើញចូលរួមពីអភិបាលស្រុកលោកអធិការស្រុកនិងលោកគ្រូអ្នកគ្រូព្រមទាំងសិស្សសានុសិស្សហើយតម្រូវឲ្យយុវតីខាងលើសុំទោសជាសាធារណៈនៅក្នុងទិវាការសាធារណៈនេះតែម្ដងចា ចាគាត់បានធ្វើការសុំទោសចាជាសាធារណៈគណៈស្រុកគាត់អភិបាលស្រុកគាត់ចាត់ចែងចាចាកុំឲ្យចេះតែហ៊ាននៅក្មេងណាស់ទំនើងធ្លាប់អស់ហើយមិនដឹងមុខឪពុកម្ដាយយកទៅទុកឯណាទេពុកម៉ែបងប្អូនចាចាអត្ថបទក៏បានបញ្ចប់ហើយពុកម៉ែបងប្អូនជាចុងក្រោយនេះខ្ញុំក៏សូមអរគុណទៅដល់ពុកម៉ែបងប្អូនតាមដានតាំងពីដើមដល់ចប់ហើយសូមឲ្យពុកម៉ែបងប្អូនជួយចុចកុំ subscribe សញ្ញាកណ្ដឹងឡើងនិងแชร์ដើម្បីទទួលបានអត្ថបទថ្មីៗបន្ថែមទៀតចាសសូមអរគុណ